ចាសួស្តីបងបងថ្ងៃហ្នឹងមកណែនាំពីវិធីប្រើប្រាស់កាស Bluetooth ម៉ាកថ្មីបងបងគឺស្រួលប្រើមែនទែនយើងគ្រាន់តែចុចសកត់លើវាទៅឲ្យវាលោតភ្លើងចេញមកមានន័យថាយើងបើកហើយបន្ទាប់មកយើងចូលមកទូរស័ព្ទយើងហើយយើងបើក Bluetooth នៅលើទូរស័ព្ទយើងរកពាក្យថា G01 model វា G01 យើងអាចចុចនៅលើហ្នឹងមកវាជួប auto ហើយបងអូនអញ្ចឹងយើងអាចស្ដាប់បានឥឡូវយើងមកតេស្តស្ដាប់ចម្រៀងទាំងអស់គ្នាចម្រៀងនៅក្នុង YouTube យើងអាចតម្លើងសំឡេងនៅលើកាសនេះក៏មានកន្លែងបន្ថយសំឡេងហើយក៏តម្លើងសំឡេងដូចគ្នាបងអូនយើងអាចតម្លើងឬក៏បន្ថយសំឡេងបាននៅលើនេះបងអូនដោយមិនបាច់ចាំចុចនៅលើទូរស័ព្ទយើងផ្ទាល់ឯងហើយនៅលើកាសនេះក៏មាន option សម្រាប់ទទួលការ call ចូលដែរបងអូនឥឡូវឧទាហរណ៍ថាទូរស័ព្ទខ្ញុំមានគេ call ចូលអញ្ចឹងខ្ញុំចុចនៅលើប៊ូតុងនេះមកគឺទទួលការ call ចូលនេះដោយ auto ឲ្យបងអូនដោយមិនបាច់ចាំចុចនៅលើទូរស័ព្ទទេហើយយើងអាចទទួលការ call ចូលបានលឺច្បាស់មែនទែនបងអូនសម្រាប់ការប្រើប្រាស់របស់កាសនេះមានតែប៉ុណ្ណឹងទេបងអូនហើយថ្ងៃហ្នឹងក៏ណែនាំមកពណ៌ថ្មីទៀតដោយកាសនេះមានពីរពណ៌បងនេះពណ៌ខ្មៅហើយនេះគឺពណ៌សលាយទឹកក្រូចឥឡូវខ្ញុំ unboxing ពណ៌សលាយទឹកក្រូចនេះជូនបងបងមើលសម្រាប់កាសនេះបងអូនក៏មានថែមជាមួយនឹងដោយសាកថ្មមួយដែរហើយក៏មានរបៀបណែនាំនៅលើកាសនេះសម្រាប់ពណ៌ទឹកក្រូចនេះក៏ស្អាតដែរបងបងមានពីរពណ៌នេះគឺសទឹកក្រូចហើយនិងពណ៌ខ្មៅសម្រាប់វិធីប្រើប្រាស់វាគឺដូចគ្នាចាបងអូនបើសិនជាបងអូនចាប់អារម្មណ៍កាស Bluetooth នេះអាចតាក់ទងសួរមកក្នុង page ឬក៏ call ចូលលេខខាងលើក៏បានដែរបងអូនដោយសារឥឡូវតើមានការ promotion ផងដែរគឺបញ្ចុះតម្លៃ50%ហើយនឹង free សេវាដឹកបងអូនអរគុណ bye bye.